谁打破了花瓶谁打破了花瓶谁ởគ្នាដឹងណា谁នឹងគឺនរណាហេតុអីបានលសើអានស្រួយអ្នកនរគ្នាដោយសារស្រួយនឹងវាស្តៀងនឹងពាក្យទឹកអញ្ចឹងយើងអត់អាននេះយើងអាន谁ណាតែអត់ខុសទេដូចគ្នាយើងអានមួយណាក៏បានដែរអញ្ចឹងថាតើនរណាធ្វើបែកធូបការអ្នកគ្នាតាផហ្នឹងគឺធ្វើឲ្យបែកណាអូខេhoa phímហ្នឹងគឺថូបការអញ្ចឹងកន្លែងhoa phímហ្នឹងយើងអាចដោះដូរបានតែនរណាធ្វើឲ្យបែកកែវអីចឹងទៅនរណាធ្វើឲ្យបែកចានបែកឆ្នាំងអីចឹងទៅណាតែកន្លែងហ្នឹងគឺជាមេរៀនទេដែលលsưបរៀនអ្នកនរគ្នាណាអញ្ចឹងកន្លែងហ្នឹងគឺថាតើនរណាធ្វើឲ្យបែកថូបការយើងនិយាយថា谁打破了花瓶តើណាចឹងងាយស្រួលទេណាលsưអត់បញ្យល់ច្រើនទេដោយសារវាពាក្យប្រយោគដែរស្រួលណាអូខេតោះចូលប្រយោគទី2របស់យើង我父亲要我洗车我父亲要我洗车អរគ្នាមើលមកលsưអានណាយើងបញ្ចេញសលេងឲ្យត្រូវណាអូខេហ្វូឈីនហ្នឹងបើថាឪពុកនៅជំនាន់មុនគេហៅឪពុកមុខពុកម៉ែអញ្ចឹងទៅឥឡូវលែងឲ្យពុកម៉ែចូលប៉ាម៉ាក់ណាសម័យទំនើបអូខេណាយ៉ាវ៉ាស៊ីឈើអូខេចង់ឲ្យខ្ញុំលាងឡានឪពុកខ្ញុំហ្នឹងក៏ចង់ឲ្យខ្ញុំលាងឡានស៊ីហ្នឹងគឺលាងអ្នកនរគ្នាណាស៊ីឈើហ្នឹងគឺឡានណាយើងធ្វើដាត់កោងតិចទៅណាអូខេស៊ីកន្លែងហ្នឹងបើសិនថាយើងสีเหรียญហ្នឹងយើងអត់និយាយលាងមុខអីអ្នកនរពាក្យថាสีគឺលាងតែចំពោះការប្រើមុខរបស់យើងអត់និយាយថាលាងមុខអីយើងនិយាយថាលុបមុខណាតើណាអូខេអញ្ចឹងកន្លែងហ្នឹងលាsưអានឲ្យម្ដងទៀតណាអូខេ我父亲要我洗车ឪពុកខ្ញុំចង់ឲ្យខ្ញុំលាងឡានតើណាអូខេតោះប្រយោគទី3របស់យើង我们去哪里吃饭我们去哪里吃饭អូខេ我们នឹងពួកយើងណា去ហ្នឹងគឺទៅណាអូខេ哪里នឹងឯណាតើពួកយើងទៅញ៉ាំបាយនៅឯណា吃饭បងប្អូនដឹងណា吃饭ញ៉ាំបាយអ្នកណាក៏ចេះដែរពាក្យហ្នឹងណាអូខេពាក្យដែលស្រួលជាងគេណា吃饭ហ្នឹងអូខេដល់ពេលថា我要吃饭ខ្ញុំចង់ញ៉ាំបាយអញ្ចឹងណាអូខេ我们去哪里吃饭តើពួកយើងទៅញ៉ាំបាយនៅឯណាអញ្ចឹងដល់sưបបែកពាក្យឲ្យហើយងាយស្រួលណាយកទៅនិយាយតាមអូខេតើប្រយោគចុងក្រោយរបស់យើងណា看上去很累你看上去很累看上去ហ្នឹងមើលទៅណា很累ហ្នឹងគឺហត់ណាហត់នឿយអ្នកនរគ្នា累ហ្នឹងគឺហត់ណាបើថាអូយអ្នកឯងមើលទៅដូចហត់ដូចដល់នេះធ្វើការដូចច្រើនមុខពេកហើយហ្នឹងឯងសម្រាប់ខ្លះទៅណាអូខេនេះខាន់សាំងជីហិនលៃអូខេតោះណាចឹងងាយស្រួលអ្នកនរគ្នាបើអត់តន់ចូលមើលម្ដងទៀតណាហើយបើចង់រៀនលម្អិតមួយលsưឆាតមកលsưតាម page ក៏បាន Telegram ក៏បានណាអ្នកនរគ្នាអូខេចាំជួបគ្នាវីដេអូក្រោយចា៎បាយបាយ